បាទសួស្តីបងប្អូនគ្នានេះគឺជាឈុតម៉ូទ័រវីលម៉ាកម៉ាហ្គីតាដែលប្រើថ្ម V13 V បាទចំពោះមួយឈុតនេះមានលេខកូត DJV182RFE គឺជាឈុតបាទដែលមានថ្មបាទ2កូនស្រេចឆ្នាំងសាក1ហើយរួមជាមួយនឹងផ្លែ6ដើមបាទផ្លែខាងក្នុងនេះមាន6ដើមណាបងប្អូនគ្នាបាទមានផ្លែ wheel chair បាទ wheel chair បាទប្រភេទកាត់លឿនហើយនិងប្រភេទ wheel ដៃណាបងប្អូនគ្នាអាចវាដៃស្លឹកបានទៀតណាបងប្អូនគ្នាបាទអញ្ចឹងតើតោងជាមួយនឹងម៉ូទ័រនេះគឺបាទមានបច្ចេកវិទ្យាច្រើនណាបងប្អូនគ្នាបាទជាប្រភេទម៉ូទ័រមិនប្រើខ្ជុងបាទដោះដោសោមិនបាច់ប្រើផ្លែទេបាទមានមុខងារកាត់កោបាទសេរីល្បឿនបានណាបងប្អូនគ្នាបាទហើយបាទរបស់វាបាទមាន2ប្រភេទបាទបាទជ័រសម្រាប់ភ្ជាប់ជាមួយនឹងបាទហ្នឹងដើម្បីធ្វើការវីលទៅលើឧបករណ៍ឲ្យមួយដែលយើងត្រូវវីលហ្នឹងបាទកុំឲ្យឆ្កូតអញ្ចឹងណាបាទហើយមានបើសិនជាយើងបាទវីលធម្មតាយើងអាចដោះបាទនឹងចេញបាទប្រើជាមួយនឹងបាទអាលុយមីញ៉ូមផ្ទាល់បាទហើយតាក់ទងជាមួយនឹងផ្នែកខាងលើគឺមានប៊ូតុងសុវត្ថិភាពមួយគឺជាបាទប៊ូតុងសម្រាប់បាទបិទបើកបាទរាល់ពេលដែលយើងបាទប្រើប្រាស់ឬក៏ឈប់ណាបងប្អូនគ្នាបាទនៅពេលដែលយើងឈប់ប្រើគឺយើងធ្វើការបិទហើយយើងចុចកុងតាក់ដំណើរការគឺអត់ដំណើរការទេបើសិនជាយើងពេលប្រើចុចពុកគឺមានភ្លើងមានភ្លើងហើយបាទយើងចុចកុងតាក់ដំណើរការណាបងប្អូនគ្នាបាទហើយតាក់ទងជាមួយនឹងកន្លែងសេរីល្បឿននេះគឺយើងអាចកំណត់ល្បឿនទៅតាមបាទប្រភេទផ្លែក៏ដូចជាប្រភេទ material ដែលយើងត្រូវកាត់អញ្ចឹងណាហើយតាក់ទងជាមួយនឹងបាទវិញគឺយើងអាចសេរីមុំបានទៀតបងប្អូនគ្នារហូតដល់មុំ45ណាឆ្វេងស្ដាំបាទអញ្ចឹងគឺបាទអែមែនតើម៉ូទ័រមួយនេះគឺងាយស្រួលចល័តណាបងប្អូនគ្នាបាទហើយតាក់ទងជាមួយនឹងការប្រើប្រាស់ជាមួយនឹងឆ្នាំងសាកថ្មហ្នឹងគឺចំណាយពេលត្រឹមតែ22នាទីសាកពេញណាហើយក្នុងហ្នឹងគឺមានបាទមកជាមួយនឹងបានតនីក៏ដូចជាបាទសភៅណែនាំពីការប្រើប្រាស់អញ្ចឹងសម្រាប់បងប្អូនដល់គ្នាដែលមានតម្រូវការជាមួយនឹងម៉ូទ័រនេះអាចតាក់ទងលេខទូរស័ព្ទដែលខ្ញុំទៅសេកបាទវីដេអូហ្នឹងបាទសូមអរគុណ